បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទ Mr. IC បាទយើងខ្ញុំសូមអាប់ដេតនៅព័ត៌មានថ្មីបាទតាក់ទិនទៅនឹងរឿងរ៉ាវអាចាស់មួយបាទគឺរឿងរ៉ាវការកាប់សម្លាប់យ៉ាងសាហាវព្រៃផ្សៃនៅផ្ទះជួលនៅខេត្តសៀមរាបបាទហើយការសាកកាប់សម្លាប់នេះបាទយើងដឹងមូលហេតុហើយថាគាត់បាទគឺជារឿងរ៉ាវគំនុំបាទគំនុំធ្វើឲ្យបរោះវ័យក្មេងម្នាក់នេះដល់ថ្នាក់ហ៊ានដាក់ថ្នាំសន្តំបាទនៅក្នុងទឹកឲ្យគេផឹកហើយបាទហើយបានកាប់សម្លាប់គេតែម្ដងបាទហើយជាសំណាងបាទនៅក្នុងចំណោមដែលកាប់សម្លាប់3នាក់នោះគឺស្លាប់តែ2នាក់ទេបាទឯចំណែកឯមនុស្សម្នាក់ទៀតបាទជនរងគ្រោះម្នាក់ទៀតដែលជាមនុស្សស្រីបានរួចផុតពីសេចក្តីស្លាប់ដែលដោយសារតែខ្លួននោះធ្វើពុតជាស្លាប់បាទហើយក៏ត្រូវបានគេបញ្ជូនទៅសង្គ្រោះមន្ទីរពេទ្យឥឡូវនេះបានជាសះស្បើយខ្លះហើយបាទហើយចំណែកឯជនសង្ស័យដែលជាឃាតករដែលបានប្រើអំពើដ៏សាហាវនេះបាទក៏ត្រូវបានសមត្ថកិច្ចធ្វើការឃាត់ខ្លួនបានបាទហើយយើងចង់ដឹងថាតើលទ្ធផលបលទ្ធផលដែលជន់បង្កប្រព្រឹត្តនេះនឹងទទួលទោសបែបណាបាទឲ្យសមទៅនឹងទង្វើរបស់ខ្លួនបាទនៅពេលនេះវាសនារបស់ឃាតករម្នាក់នេះត្រូវបានទទួលហើយតើចង់ដឹងថាទទួលផលអ្វីខ្លះពីការប្រព្រឹត្តរឿងដែលសង្គមស្អប់ខ្ពើមដែលសម្លាប់អាយុជីវិតគេនេះបាទដូច្នេះសូមពុកម៉ែបងប្អូនតាមដានជាមួយខ្ញុំបាទជាបន្តបាទតកតិនតនឹងវាសនារបស់អឃិតករដែលបានសម្លាប់គេយ៉ាងសាហាវព្រៃផ្សៃបាទការពីរាត្រីឆ្លងឆ្នាំនេះបាទដូច្នេះសូមតាមដានជាមួយខ្ញុំបាទជាបន្តដូចតទៅបាទនេះគឺជាវាសនាទីបញ្ចប់របស់ឃាតកររាត្រីឆ្លងឆ្នាំបាទក្រោយពីប្រាពូថៅកាប់សម្លាប់មនុស្សយ៉ាងសាហាវព្រៃផ្សៃនៅឯខេត្តសៀមរាបបាទឃាតករដៃឆៅដែលមានឈ្មោះថាជាសុជានមានអាយុ24ឆ្នាំដែលជាសកម្មភាពអាកបាទសម្លាប់មនុស្សបាទនៅក្នុងរាត្រីឆ្លងឆ្នាំហើយត្រូវបានសមត្ថកិច្ចនគរបាលតាមចាប់ខ្លួនបាននោះបាទទីបំផុតតុលាការសម្រេចឲ្យជននេះជាប់គុកអស់មួយជីវិតបាទឥឡូវនេះជនម្នាក់នេះជាប់គុកមួយជីវិតហើយបាទគូរំលឹកផងដែរថាឃាតកម្មរបស់ខូខើបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីថ្ងៃទី1ដើមឆ្នាំ2017ខណៈដែលជនរងគ្រោះ3នាក់ជាបុគ្គលិកក្រុមហ៊ុនអាហារបំពន់របស់ថៃកំពុងលងលក់បាទនៅក្នុងអាជីវធនាមសន្តំត្រូវបានឃាតករចូលអាកបាទចូលអាកនឹងកាប់សម្លាប់ដល់ក្នុងបន្ទប់ជួលស្ថិតនៅក្នុងផ្ទះបាទបន្ទប់ជួលក្រុមទី6ភូមិសាលាកន្សែងសង្កាត់ថ្វាយដង្គមបាទបណ្ដាលឲ្យស្លាប់បុរស2នាក់នៅក្នុងថ្លុកឈាមនិងរបួសស្ត្រីម្នាក់ដែលបញ្ជូនទៅមន្ទីរពេទ្យខេត្តសៀមរាបត្រូវបានសមត្ថកិច្ចអះអាងថាមូលហេតុពិតគឺមិនមែនជាករណីប្លន់នោះឡើយពោលគឺជារឿងគំនុំរវាងឃាតករនិងក្រុមជនរងគ្រោះបាទហើយការអះអាងរបស់សមត្ថកិច្ចបែបនេះបន្ទាប់ពីកម្លាំងនគរបាលចាប់ខ្លួនជនសង្ស័យជាឃាតករបានកាលពីថ្ងៃទី4ខែមករានៅស្រុកជីក្រែងខេត្តសៀមរាបខណៈដែលកំពុងធ្វើដំណើរឆ្លងកាត់នៅតាមផ្លូវជាតិលេខ6បាទអប្រុងគេចខ្លួនចេញពីខេត្តសៀមរាបទៅរកកន្លែងលាក់ខ្លួនថ្មីបាទហើយនៅចំពោះមុខសមត្ថកិច្ចក្រុងសៀមរាបជនសង្ស័យជាឃាតករដែលមានឈ្មោះថាជាសុកជៀននៅលើ Facebook បាទដែលដាក់ឈ្មោះថាអភូទឹកលឹកបាទអាយុ23ឆ្នាំបានសារភាពថារូបគេពិតជាបានប្រព្រឹត្តអំពើទៅលើជនរងគ្រោះទាំង3នាក់ពិតប្រាកដមែនហើយការធ្វើសកម្មភាពគឺតែម្នាក់ឯងទេដោយរូបគេបានដាក់ថ្នាំសន្តំចូលទៅក្នុងទឹកបាទឲ្យទៅជនរងគ្រោះទាំង3នាក់ផឹកដើម្បីឲ្យសន្លប់រួចយកពូថៅកាប់ទៅមុខលើជនរងគ្រោះឲ្យស្លាប់តែម្ដងបាទជនជាជនសង្ស័យបាទដែលមានជាឃាតករបានបន្តថាមូលហេតុពិតប្រាកដនៃការសម្លាប់នោះគឺជារឿងគំនុំសុតសាតបាទដំបងឡើយខ្លួននឹងជនរងគ្រោះបានស្គាល់គ្នានៅតាម Facebook បាទរួចហើយជនរងគ្រោះបានហៅឲ្យរូបគេបាទចូលបម្រើការងារជាបុគ្គលិកក្រុមហ៊ុនអាហារបំពន់ថៃដូចជាពួកគេដែរប៉ុន្តែជនសង្ស័យបានបន្តទៀតថាពេលដែលខ្លួនយល់ព្រមចូលបម្រើការងារស្រាប់តែជនក្រុមរងគ្រោះបានប្រាប់ឲ្យគេត្រូវបង់ប្រាក់ចំនួន2000ដុល្លារបាទហើយរូបគេមិនមានលុយទេបាទប៉ុន្តែក្រុមជនរងគ្រោះនៅតែបង្ខំបើទោះបីជាខ្ចីលុយគេឬក៏សុំពីគ្រួសារក៏ដោយបាទការបង្ខំឲ្យបង់លុយបែបនេះហើយបែរធ្វើឲ្យជនដៃដល់ខឹងសម្បាបាទដល់យល់ថាខ្លួនបានចាញ់បោកគេហើយទើបរៀបចំផែនការសម្លាប់ជនរងគ្រោះតែម្ដងទៅបាទក្រោយពីឃាតកម្មបានកើតឡើងមានអាការសន្និដ្ឋានខុសៗគ្នាពីការសម្លាប់របស់ខូខើមួយនេះបាទតាមប្រភពព័ត៌មានពីសមត្ថកិច្ចបានប្រាប់ថាបាទកន្លែងកើតហេតុបានជំហានដំបូងបានប្រាប់ថាជនរងគ្រោះ3នាក់ដែលត្រូវឃាតករអាករនៅក្នុងបំណងបាទសូមអធិស្ឋាន
បាទនៅក្នុងបំណងរឿងគំនុំទេមិនមែនជារឿងសម្លាប់ប្លន់យកទ្រព្យសម្បត្តិនោះទេព្រោះទ្រព្យសម្បត្តិបាទរបស់ជនរងគ្រោះមួយចំនួននឹងបាទគឺมันមានការយកទៅទេដូចជាទូរស័ព្ទដៃបាទហើយកាបូបលុយបន្តិចបន្តួចហ្នឹងគឺឃើញมันមានឃើញយកទៅទេបាទបើសិនជាការប្លន់មែនសម្រាប់ប្លន់មែនគឺទ្រព្យសម្បត្តិហ្នឹងប្រហែលជាអស់ហើយបាទអញ្ចឹងនេះគឺជារឿងរ៉ាវមួយដែលសង្គមកំពុងស្អកខ្ពើមមកគ្រាន់តែរឿងបន្តិចបន្តួចសោះបាទដល់ថ្នាក់ហ៊ានសម្លាប់គេហើយទាំងខ្លួនឯងនៅវ័យក្មេងមែនទែនបាទយើងមើលទៅនៅទៅតែអាយុ23 24ឆ្នាំទេដល់ថ្នាក់ហ៊ានដាក់ថ្នាំសម្លាប់គេហើយយកពូថៅកាប់សម្លាប់គេទាំងរស់តែម្ដងបាទហើយការសម្លាប់នេះគឺសម្លាប់3នាក់ឯណោះបាទដោយម្នាក់បានរួចផុតពីសេចក្តីស្លាប់ព្រោះតែគាត់ធ្វើពុតជាស្លាប់បាទហើយក៏រងរបួសក៏មិនស្ទើរដែរត្រូវមុតចំកហ្នឹងក៏ខ្លាំងក្បាលក៏ខ្លាំងបាទត្រូវចំដៃចំខ្លួនក៏ត្រូវខ្លាំងដែរបាទនេះគឺជារឿងរ៉ាវមួយហើយនេះគឺជាមុខឃាតករដែលដល់ឋានៈហ៊ានសម្លាប់បាទយកវត្ថុយកទៅកាប់សម្លាប់គេទាំងគេត្រូវឋានៈសម្ដំដែលខ្លួនបានដាក់បាទហើយតុលាការបានសម្រេចដាក់ពន្ធនាគារបរិសុទ្ធម្នាក់នេះបាទអស់មួយជីវិតបាទតែកតិនទៅនឹងការប្រើបាទការសម្លាប់មនុស្សដោយចេតនាបាទអញ្ចឹងរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអរគុណច្រើនសូមជម្រាបលា